បង៤៥អ្នកស្រីតាខ្មាំងរកលូនពូចបងជាពូចឆ្លងឆ្វាំងមីបង៤៥អ្នកស្រីតាខ្មាំងរកលូនដើរទៅណាស្រីតាមដូនហើយក្បួនដងកាត់មកកូនម្នាក់ពីពួនយ៉ាងតិចពូចនឹងមិនដឹងយ៉ាងម៉េចញ៉ាំងដាក់ស្រីបងតិចវិញបងមិនឡើងទៀងហើយបងគ្រូទាយឲ្យថាមានពជ្រីស្នេហាឆ្វាំងអចារ្យជាច្បាស់ហើយបងគ្រូទាយឲ្យថាមានពជ្រីស្នេហាច្បាស់អចារ្យជាច្បាស់មានប្រពន្ធដូចជើងមរមព្រាំងសម្បូរខាងណាស់ទាយឲ្យច្បាស់យ៉ាងនឹងមួយណាស់ប្រពន្ធច្រើនម្លឹងមកតែពីពួយនឹងឆ្វាក់អញ្ចឹងណាអូនឆ្វាំងមីបង៤៥អ្នកស្រីតាខ្មាំងរកលូនពូចបងជាពូចឆ្លងឆ្វាំងមីបង៤៥អ្នកស្រីតាខ្មាំងរកលូនតើទៅណាស្រីតាមដោយហើយក្បួនដងកាត់មកកូនម្នាក់បីបួនយ៉ាងតិចពូចនឹងមិនដឹងយ៉ាងម៉េចញ៉ាំងដាក់ស្រីបងតិចវិញបងវិញឡើងទៀងហើយបងគូទាយហើយថាមានពជ្រីស្នេហាឆ្វាក់អចារ្យជាច្បាស់ហើយបងគ្រូទាយឲ្យថាមានពជ្រីស្នេហាច្បាស់អចារ្យជាច្បាស់មានប្រពន្ធដូចជើងមរមព្រាំងសម្បូរខាងណាស់ទាយឲ្យច្បាស់យ៉ាងនឹងទួយណាស់ប្រពន្ធច្រើនម្លឹងមកតែពីពួយនឹងច្បាស់អញ្ចឹងណាអូនឆ្វាំងមីបង៤៥អ្នកស្រីតាខ្មាំងរកលូនពូចបងជាពូចឆ្លងឆ្វាំងមីបង៤៥អ្នកស្រីតាខ្មាំងរកលូនតើទៅណាស្រីតាមដោយខែក្បួនដកកាត់មកកូនម្នាក់បីបួនយ៉ាងតិចពូចនឹងមិនតាំងយ៉ាងម៉េចញ៉ាំងដាក់ស្រីបន្តិចវិញបងវិញឡើងទៀងហើយបងគូទាយឲ្យថាមានពជ្រីស្នេហាឆ្វាំងអចារ្យជាច្បាស់ហើយបងគ្រូទាយឲ្យថាមានពេជ្រីស្នេហាច្បាស់អចារ្យជាច្បាស់មានប្រពន្ធដូចជើងមរមព្រាំងសម្បូរខាងណាស់ទាយឲ្យច្បាស់យ៉ាងនឹងទួយណាស់ប្រពន្ធច្រើនម្លឹងមកតែពីពួយនឹងច្បាស់អញ្ចឹងណាអូន